ខ្ញុំចង់ជួលបន្ទប់មួយសម្រាប់ពីរបីយប់លោកមានគ្នាប៉ុន្មានអ្នកតាមអ្នកឯងទេខ្ញុំមានបន្ទប់មួយយ៉ាងស្អាតនៅជាន់ទី1បន្ទប់នឹងលោកជួលថ្ងៃប៉ុន្មានបាន $15បើលោកយកខ្ញុំទៅយកវ៉ាលីមកជូនឯងព្រឹកម៉ោង7ដាក់ខ្ញុំផងបានលោក